ខ្ញុំតែមានប្រមូលណាព្រោះឲ្យបានរួយអើយតែគេបងចេះខ្ញុំថាគេអត់ទេបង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 ແລ້ວມາປູນແລ້ວມາປູນໂຈຈີນະກະເຕັມແນມລະມາປູນມາປູນຈັ່ງຫັ້ນກະພີ່ບໍ່ບໍ່ອ້າມາປູນຢູ່ມາເຄຍັດຈັດສະຖານຢູ່ພີ່ເດີ້ສອບຖາມໃຫ້ຖາມດີແດ່ຕອບຕ້ອງແດ່ໂອ້ຍອາດມາດີປະມານ 40,000 ຈຽງນີ້ກະ 30,000 ຈຽງມາດີກະ 20,000 30,000 ແດ່ແຕ່ລຽນຄອບນີ້ຕ້ອງມາປະດານນີ້ບໍ່ແມ່ນចូលខ្ញុំតែទៅតាមពីគេទៅកាន់ទៅឡាយបងចាំទៅធ្វើបានមានកាលើមមានកាក៏ដែរមានពុតកាក៏មានអ្នកដែលជោគជ័យមានអ្នកទទួលបានតំណែងពីជើងបាទចេញទីហើយចេញទីលើនេះបាទគំរូបូណាស់ក៏អាចជីវិតក៏ក៏ដែរក៏ក៏នេះស្គាល់បាទកាលបាទសូមសួរបាទបាទលោកបាទក្លៀមសាមេតបាទអ្នកគ្រប់គ្រងប្រទេសកម្ពុជាកើតទទួលព្រះតាំងរងចាក់អសត់បាទកើតទទួលព្រះតាំងលើអមមកមុនជាស៊ីហើយកើតលើណៃថាអូខេហើយគិតកំដៅព័ត៌មានទៅពេលដែលត្រឡប់វិញគិតឲ្យបងប្អូនខ្មែរទៅរៀនអសត់ការីមួយទៀតរៀនហើយយកសញ្ញាបត្រពីគិតឲ្យយកប្រលោកអសត់បានកុំឲ្យគេថាបងណាកុំឲ្យគេថាបងទៀតបាទអូខេតើមកពីនេះការដែលយើងចាប់ដើមសហការជាមួយ JC ទី1បាទយើងមានឱកាសជាមួយ JC ចំណែកពីការរៀនអាប់ដេតមកយើងច្រើនណាស់ណាស់ណាស់ព្រមឲ្យអង្គអាចយកលុយនេះបានពីរយើងមានចំណូលប្រចាំថ្ងៃទី3យើងមានចំណូលប្រចាំខែទី4យើងមានចំណូលប្រចាំឆ្នាំទី5យើងមានចំណូលប្រចាំខែទៀតរាល់3ខែម្ដងទី6មានឱកាសឡើងតំណែង MDP បាទនេះជើងដៃទៅ President ចឹងតំណែងទាំងអស់នេះឯងពេលដែលឡើងតំណែងហើយមានសិទ្ធិរកដងទៅលើអាយុជីវិតអាចបានអត់ចាសរៀនរកដងមួយរៀនបាទស្លាប់មករៀនស្លាប់អត់បាទមករៀនបាទនេះពេលដែលយើងឡើងតំណែងមិនជឿតែទៅ President ឡើងតំណែងណាមួយយើងមានសិទ្ធិរកដងមានសិទ្ធិរកដងហើយពេលទី8នេះយើងមានមរតកទុកឲ្យកូនយើងទៀតពេលដែលយើងឡើងតំណែង Manager Director ឬក៏ President យើងស្លាប់កូនយើងបានរៀនតែតំណែងនោះឲ្យកូនយើងតកូនយើងទៀតឡើងតំណែងតងងាយអត់ទេនេះគឺជាហើយទីមួយគាត់មានដំណើរកសាន្ត Free ចង់ដល់រៀនអត់បាទចាំបាទខែ1នេះនៅលើនាវា3ថ្ងៃ2យប់ដល់រៀនបែបនេះលើទុំសតលើបាទទុំសត
ចាំទៅលីអត់ណាចាងាយបានទេមែនអត់បាទយកទៅជិះបាន26នេះបាទព្រះរកាជួនខែមួយនេះគឺជិះបាន26នេះបាទគោលដៅគេ300នេះបាទទៅលីឯងយំបាទអូខេចេះទេមើលថាការចាប់ដល់ទាំងអស់គ្នាថាបើធ្វើមិនដើម្បីបានលុយយន្តថាយើងប្រើផលិតផលនេះទៅជីបើក្រោកមានតែសម្រាប់ទូទៅជួបទីក្រាំងអត់ទៅទីជីបានទូអត់បាទទីជីយើងទីជីជេស៊ីទីឲ្យវាទូទូណៃគេមិនសមកើតជាលុយអត់តែអត់បានអរគុណណាមីអរគុណតែមកជេស៊ីផឹកកាហ្វេហើយជំនឿជាប្រាក់ដងជាទីប្រើជាបានណែប្រាក់អត់ទេបាទអរគុណបាទសេតនេះអូខេយើងវិញសំរាប់ point up 400 មេត្រាគុណគ្នាឬក៏ទីសំទឹកបាទ10ធំមាន200បន្ទប់បាទ10តូចមាន200មេត្រាបន្ទប់2 10ធំ1 10តូចស្មើទុក3850បន្ទប់អញ្ចឹងប្រមូលបានគឺប្រពន្ធមួយដល់ប្រពន្ធបាយរីប្រពន្ធបាយរីនេះគឺប្រពន្ធចាក់លុយពីរដ្ឋាយើងចាក់តាមខ្លួនយើងទីសំប្រឧបករណ៍មួយជុំមានវិភាគមានមកបងយើងតាមអរគុណពេលមួយសម្បុត្រមុនចាយគាត់ហើយប្រាប់គេនោះ1000យោអត់ប្រហែល1000យោអាម៉ានេះយោអត់អូនេះអត់លើកទៅទេបាទលើកយូរទៅកៅអត់ទេកៅអត់មករកកលជិះជិះបាទញោមគេនឹងណោះណាបាទមកចង់ញោទគៀយើងជួយដល់ប្រាប់លោកវិរៈស្គាល់អត់លោកវិរៈណាមានធំណាស់ស្គាល់លោកវិរៈអត់ដល់កងតាគួរត្រឹកតើបងប្អូនមកជាលកាត់ខ្លួនណាបាទយើងនិយាយខ្លួនក៏មានឱកាសប្រាប់តប្រាប់ពីរៀកពេលទីសាមួយបាទពេលមកដល់ខ្លួនចាយគាត់1000បាទរកត្រាពីនេះពេលមួយសមួយ1000បើប្រាប់បានមួយប្រាប់អត់បាទតែប្រាប់ហើយប្រទីជេស៊ីណាបើបានមួយមែនអត់តែប្រាប់ហើយប្រទីខាងផ្សេងអត់ទេណាបាទយើងលោកកណ្ដាលអត់ស្គាល់ពួននេះនេះពេលទី12ប្រមុនចាយលោកកណ្ដាលទី1000ការចែកចំណាយធៀបអាយនេះប្រាក់ពីរនេះបាទនេះប្រាក់ពីរនេះបាទនេះប្រាក់ពីរនេះម្នាក់ប្រាក់ពីរនេះទៀតប្រាក់ពីរនេះនេះគឺប្រពន្ធអាជីវកម្មរបស់ខ្ញុំជេស៊ីអញ្ចឹងនេះគាត់បានជាប្រពន្ធមែនអត់ជេមួយសាមួយប្រពន្ធប្រពន្ធអាជីវកម្មសាមួយប្រពន្ធជេមួយសាមួយមួយប៉ុណ្ណាតែនេះតែជាពីយើងនេះពេលបានពេល2 12ក្នុងចាយ2ប៉ុណ្ណាតែនេះតែជាយើងទាំងអស់នេះពេល2 12ក្នុងចាយពីបើបាទដូចយើងអត់បានលុយទីឆ្នាំទៀតអត់បាននេះទីក្អមចាត់ញាណាយកលុយសុំលុយយាយទីនោះយាយបាទមែនអត់បាទយើងនៅកលើនៅតែមានអាកាសពេល4 9ក្រុមមន្តចាយយើង4 4បាទនេះគឺទីតាយើងទៅក្នុងនេះក៏ក៏ប្រាប់ពីនេះបាទនេះប្រាប់ពីនេះទេបាទអ្នកប្រាប់ពីនេះគាត់បានអ្នកអរគុណអរគុណទាំងអស់គ្នាបាទ
នេះលើ2000 2000បាទនេះលើ4000មកជិះណា4ទៅបាទតែយើងលើបាទទៅទៅពេលពេលដាំក្នុងចាយយើង3បាទបាទបានលុយទី3ទេរកបានយើងណារកបន្តតែខ្ញុំខ្ញុំឃើញកម្រងនេះខ្ញុំចាប់ដល់តាគូឡាសូមឲ្យ10ឆ្នាំទៅ10ឆ្នាំទៅទៀតសូមឲ្យអ្នកទាំងអស់គ្នានេះទិញជីទិញយងលើទិញទឹកសតទិញ100ឲ្យគ្រប់ទទួល3800ពេលប្រាប់ទៅកើតមួយខាងឆ្វេងគ្នាដូចគ្នាកើតមួយខាងស្ដាំបើកើតមួយឆ្វេងមួយស្ដាំអរយើងបានមួយថ្ងៃមួយពេលបានដែរចាំបងកើតដល់ថ្ងៃយើងគុណឲ្យ30ក៏យើងស្មើនឹង30000បាតក្នុងមួយខែដែរបាទយល់អត់បានមកខែ30000យល់អត់យល់យល់អត់យល់ចាំបានអត់បានអត់មកទេចាំបានសោយបាទយើងយកដាក់កូឡា10ឆ្នាំសូមឲ្យកូឡាមួយឆ្វេងមួយស្ដាំក្នុងថ្ងៃតែខ្ញុំដល់ការ5ឆ្នាំក៏កូឡាមួយឆ្វេងមួយស្ដាំបាត់ក្នុងមួយថ្ងៃចាំមកថ្ងៃមកពិនបាទចាំមកកើតថ្ងៃបានបាទ30000បាទតែអនាគតអាចកើតឡើង15ឆ្វេងដល់ស្ដាប់ខ្លួនមុនថា15000បាទក្នុងមួយថ្ងៃគុណ30ក៏យើងបាន45000បាទរឿងបន្តមាន600ឆ្វេងស្ដាប់ឡើងតំណែងគ្រប់ចំនួនតែគេឲ្យកំណត់គឺតំណែងបានលើជើងមានមួយពិសេសតែក្រុមហ៊ុនបានចែកចំណែងយើងមួយកម្រិតទៀតគឺក្រុមហ៊ុនបានចំណែងប្រមាណគេយកមកចែកយើង4.5%ពោលបាត់ឲ្យយើង15000បាទមកពិន830ឡើងថ្ងៃទីគឺតំណែងតែទៅមានពោលអត់តែក្រុមហ៊ុនចែក4.5%50000បាទពោលអត់ក្នុងមួយខែ4,250ឡើងតំណែង President 100,000បាទពេលដែលយើងឡើងតំណែង Manager ឲ្យទៅ President មានធានារហូត1,000,000បាទមួយលានបាទរយៈនេះមានក្នុងខែនេះសម្រាប់យើងស្លាប់ស្លាប់បានកលៀនអានេះមានរលខែទៅស្លាប់រលខែចាំបានលុយចាំបានកលៀនបានរលខែទៅស្លាប់រលខែណាលើកនេះហើយងប់ដល់តែងប់លើកស្លាប់តែមួយណាបាទអាយមានមរតកទុកឲ្យកូនយើងទេបើយើងទៅខ្ញុំនិយាយកណ្ដាលថាប្រទេសជើងទៅខ្ញុំប្រទេសជើងស្រាប់តែកូនយើងស្រាប់ប្រទេសជើងបាទឡើងតែទៅកូនយើងឡើងតែទៅប្រទេសកូនយើងឡើងតែទៅបាទនេះគឺជាមរតកសម្រាប់កូនយើងនិយាយរួមថាការជំរុញរបស់យើងអ្នកខ្លះគាត់មើលឃើញឱកាសគាត់ថាវាមិនតែមានទេអាក្រុមហ៊ុនណាតែប្រឹងឲ្យបានលុយបាទយកទៅមកជូតសិនតែដល់ពេលប្រាប់អេអេយកច្បាស់អេក៏ចាប់ត្រឹមយកបីជូតបីជូតទេគាត់តែចូលគាត់ឆ្វេងមួយស្ដាប់មួយចូលទៅជាមួយបើបាទយើងបានហើយយើងអត់ទាំងបានទេពេលដែលយើងប្រាប់ពីរវាយល់បាទវាយល់គម្របយល់ឱកាសគាត់ក៏ចាប់ដើមបីអស់ពីជូតអូខេចុះនេះក្រានឈ្មោះកាត់ឆ្វេងមួយស្ដាប់មួយអបើឆ្វេងមួយស្ដាប់មួយអបើឈ្មោះទី1ឆ្វេង3ស្ដាប់3 3000បាតបូកសរុបហើយ5000បាតនេះសម្រាប់គូម៉ែបងប្អូនដែលចង់ទិញផលិតផលឲ្យថោកទិញចាប់ពី3ឈីតឡើង5000ហើយចុះតម្លៃទិញ3ជូត80000ចុះចុះ
ចូលបានចូលចូលណាបាទទីវាចូលចូល5,000ចូលអត់ចូលចូលនេះគឺការទីអាពុកទីមកជួយខ្លែអត់មកជួយខ្លែបាទតែព្រះរាជាបៃពេលពេលស្ដាប់បរិបាលបៃពេលបាទនេះនេះបើចាប់ដើមប្រាក់ប្រាក់រូបមួយនេះមួយនេះពេលមួយស្ដាប់មួយរូបមកទៅមកព្រោះតែគេមួយស្ដាប់មួយស្ដាប់ទៅមកព្រោះតែមួយស្ដាប់មួយពេលស្ដាប់ពីរធ្វើកលើពីរបាទប្រាក់រូបមួយនេះ